哇នេះគឺជារបស់ដែលទៅនឹងចូលថ្មីហើយប្រភេទនេះគឺស្រួលប្រើស្រួលលេងស្រួលបាញ់ដូចនៅក្នុងរូបភាពវីដេអូរបស់យើងអញ្ចឹងនេះវាមានដូចកាភ្លើងយើងអញ្ចឹងមានដាក់កាន់អញ្ចឹងយើងកាន់អញ្ចឹងទៅហើយយើងកាន់អញ្ចឹងទៅបាទយើងកាន់ទៅហើយយើងបាញ់ទៅអញ្ចឹងទៅបញ្ឈរទៅលើអញ្ចឹងទៅអញ្ចឹងនៅក្នុងរដូវចូលឆ្នាំសកលចូលឆ្នាំថ្មីនេះពេលខាងមុខឆ្នាំនេះណាបងប្អូនធ្វើការអាចទទួលទិញបានម្ដងម្ដងវាយើងអាចកាញ់បាញ់ហើយអត់វាអត់ទុះខ្លាំងដូចជាប្រភេទកំជ្រួចធំធំទេបងប្អូនហ្នឹងអញ្ចឹងវាងាយស្រួលលេងងាយស្រួលប្រើងាយស្រួលបាញ់ណាស់ណាបាទនេះហើយមកដុំវានេះណាដុំវានេះមាន3ដើមហ្នឹង3ដើមបាញ់រះទៅអញ្ចឹងណាដូចនៅក្នុងរូបភាពវីដេអូបងប្អូនបានឃើញអញ្ចឹងបាទអីវិធីការប្រើប្រាស់យ៉ាងណាខ្ញុំចាំខ្ញុំឆែកមើលព្រោះអីវាមានប្រឆេះរបស់វានឹងនេះនេះប្រឆេះរបស់វាអញ្ចឹងនេះប្រឆេះអញ្ចឹងយើងកាច់តែប្រឆេះនេះដល់ទៅគឺវាបាញ់ផ្ទុះរះទៅលើអញ្ចឹងបាទអរគុណចំពោះការតាមដានមើលហ្នឹងហើយថ្មីថ្មីសម្រាប់បងបងធ្វើការមួយឆ្នាំមានម្ដងឯងបងប្អូនបាញ់សុបាយសុបាយសម្រាប់ចូលឆ្នាំថ្មីបាទ